ទស្សនិកជនជាទីគោរពបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីជាបន្តពាក់ព័ន្ធទៅនឹងបវរកញ្ញាចខកខតំណាងប្រទេសបារាំងគឺកញ្ញាឃ្លីមែនបូទីណូត្រូវបានអឺរ៉ូឃើញថាមានវិជ្ជមានកូវីដ -19 បន្ទាប់ពីនាងបានទៅដល់ប្រទេសអ៊ីស្រាអែលដើម្បីចូលរួមប្រកួតកម្មវិធីប្រឡងបវរកញ្ញាលំដាប់ពិភពលោក Miss Universe លើកទី70នៅក្នុងឆ្នាំ2021នេះបវរកញ្ញាចខកខតំណាងប្រទេសបារាំងគឺកញ្ញាឃ្លីមែនបូទីណូត្រូវបានអឺរ៉ូឃើញថាមានវិជ្ជមានកូវីដ -19 បន្ទាប់ពីនាងបានទៅដល់ប្រទេសអ៊ីស្រាអែលដើម្បីចូលរួមប្រកួតកម្មវិធីប្រឡងបវរកញ្ញាលំដាប់ពិភពលោក Miss Universe លើកទី70ឆ្នាំ2021នេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន Times of Israel ដំបូងឡើយបានចេញផ្សាយថាគណៈកម្មការរៀបចំកម្មវិធី Miss Universe បានប្រកាសថាបេក្ខនារីម្នាក់ដែលមកចូលរួមប្រកួតត្រូវបានរកឃើញថាមានវិជ្ជមានកូវីដ -19 ប៉ុន្តែមិនបានបង្ហាញអត្តសញ្ញាណឡើយនិងមិនបានបញ្ជាក់នោះទេថាតើនាងមានវិជ្ជមានវីរុសបំផ្លែងថ្មីអូមីក្រុងឬយ៉ាងណាតែយ៉ាងណាមិញសារព័ត៌មានក្នុងស្រុកបានរាយការណ៍ថាបេក្ខនារីដែលមានវិជ្ជមាននោះគឺកញ្ញាឃ្លីមែនបូទីណូដែលជាបវរកញ្ញាបារាំងខណៈកញ្ញាបូទីណូភ្លាមមិនទាន់បានបញ្ជាក់ប្រាប់អ្នកសារព័ត៌មានឡើយហើយក្រោយមកនាងក៏បានបង្ហោះសារនៅលើបណ្ដាញសង្គម Instagram ថានាងពិតជាតក់ស្លុតយ៉ាងខ្លាំងពេលក្រុមការងារបញ្ជាក់ថានាងមានវិជ្ជមាន COVID-19 គណៈកម្មការរៀបចំកម្មវិធី Miss Universe បានបញ្ជាក់ថាបច្ចុប្បន្ននេះមានបេក្ខនារីមកពីបណ្ដាប្រទេសចំនួន80ហើយបានមកដល់ប្រទេសអ៊ីស្រាអែលដើម្បីប្រកួតក្នុងកម្មវិធីបវរកញ្ញាចក្រវាលលំដាប់ពិភពលោក Miss Universe ដែលគ្រោងនឹងរៀបចំឡើងនៅថ្ងៃទី12ខែធ្នូឆ្នាំ2021ខាងមុខនេះកម្មវិធីនេះត្រូវបានធ្វើឡើងដោយផ្អែកតាមវិធានការសុខាភិបាលយ៉ាងតឹងរ៉ឹងបំផុតឆ្លើយតបនឹងវីរុស COVID-19 បំផ្លែងថ្មីសូមជម្រាបថាសម្រាប់កម្មវិធី Miss Universe កម្ពុជាក៏បានបញ្ជូនបេក្ខនារីចូលរួមប្រកួតផងដែរកញ្ញាងិនម៉ារឌីបបកញ្ញាចក្រវាលតំណាងប្រទេសកម្ពុជាបានចាក់ចេញពីមាតុភូមិដើម្បីចូលរួមប្រកួតកម្មវិធីនេះកាលពីថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2021ខណៈបច្ចុប្បន្នកញ្ញាកំពុងស្ថិតនៅក្នុងប្រទេសអ៊ីស្រាអែលដើម្បីត្រៀមខ្លួនប្រកួត